ិនដោយពុំបានពីមុខខ្ញុំអត់ចូលអត់ស្គាល់ខ្លួនធ្វើដូចស្និទ្ធរកខ្ញុំបានរកចោលសំខ្ញុំគុំចូលមកចិត្តមានមិត្តពីរបីអ្នកប៉ុន្តែជើងយកកាហ្វេធ្វើមិនជាសិលជួយអ្នកអត់នៅទៅអត់ហើយអត់លើទៅប៉ុណ្ណឹងអត់ពីទៅចឹងយូសើយូសើយូនោះវាមិនសម្លេងធម្មតាហេតុនោះខ្ញុំខ្ញុំពេញទីទាំងស្វាយជាខ្ញុំនៅស្គាល់មិនសិនមានឡើងស្គាល់ខ្ញុំព្រមមិនទៅព្រឹកក្រោយរបស់អស់កងមួយម្ដងចាំយើងស៊ីសងព្រមព្រមមិនទៅរឿងដែរខ្ញុំគួរទៅចិត្តលុយហើយដែរនេះខំដូចជាដប់ដងអត់ញាក់លើកអត់ដឹងថាដែរសង្ស័យរវល់វិញគាត់ខ្លួនលេខអីទាំងលេខខ្លួនក្រាបដែរជួបខ្ញុំនៅកន្លែងអត់ប្រាំងឡើងស៊ីសងកន្លែងស្ទីមិត្តស្រីខ្លួនឯងមើលធម្មតាបងទៅមកអស់កងខ្ញុំសុំតែឆ្លាញ់បងMy chân, my chân, my chân.